ីបបួលខ្ញុំបាត់ហើយមកជើងរៀបចំបងវិច្ឆ័យទៅតាមពួកយើងធ្វើចិត្តឲ្យហ៊ានបើសំណាយចង់មានអញនាំមកទៅខ្ពស់បើចិត្តស៊ឹងខាងហ៊ានបោះក្បិតក្ភ្លើងទៅចោលម៉ាស៊ីនកលៀតសភៅក្តៅសឡកំដៅកឡងទុកស៊ីលេងងៀតកលេងកលឹងកំអើគេដឹងខ្លែងលោកគេផ្សាយទុកជាដំណឹងចាំហំចាំហ៊ានចាំមានចាំបាយបាត់មាត់ដែលរឆានមកងាយទៅប្រមាណ6ដំណឹងអាថាអាម៉ាអាយសាអាយដឹងអាយយូរអាយហ៊ានជីវិតអញ្ចឹងអាថាអាម៉ាអាយសាអាយដឹងអាយយូរអាយហ៊ានជីវិតអញ្ចឹងទៅស៊ឹងកំចង់សប្បាយតសូលបែអើសតាំងតោចំផៅកបោយពួកនេះឃើញបលីដឹងចាប់តញោយសរីមេសរេមីអពី200ទៅស៊ឹងកំចង់សប្បាយតសូលបែអើសតាំងតោចំខៅកបោយពួកនេះឃើញបលីដឹងចាប់តញោយសរីមេសរេមីអពី200ដែលនេះឈីជីវិតគូវាអញ្ចឹងមិនសាប់មិនដឹងតាមគេមិនតន់គូកលាយស្រាច់បដាកលាច់គេកាច់គេជន់កំអន់ដូចមន់សឡដល់អូតរេរកគេដាក់សឡប់មិនទៅទុកគេទៅយូរគំស្លាប់ដូចពស់រស់ឲ្យគេស្អប់លឺជីវិតណាគេតកត់វាមិនកើតរៀបកលាអប់កំឲ្យគេលុកយើងកើតម៉ែណែឲ្យកណាត់ឲ្យកាត់ទៅរៀនឲ្យមានចំណិតហ៊ានសួរហ៊ានស៊ីហ៊ានសងឲ្យហ៊ានសាកល្បងនៅលបាយជីវិតគេតកត់បានធ្វើគេថាបែកអង្គុយពជាឲ្យតាមវាវាចាំតែស្រែកវាចង់តែសាកធ្វើរឿងដែលផ្លែកផ្លែកហើយចង់ធ្វើអ្នកក្លាហានប្រយ័ត្នតែខ្លាចាប់ហើយអាថាអាម៉ាអាយសាអាយដឹងអាយយូរអាយហ៊ានជីវិតអញ្ចឹងអាថាអាម៉ាអាយសាអាយដឹងអាយយូរអាយហ៊ានជីវិតអញ្ចឹងអូខេអាយនេះអ្នកនេះអ្នកនេះអ្នកនេះទៅជាមួយមីអូឡូអូណូនេះអូខ្ញុំយកទៅពីពេលនេះយកនេះបងវិចតែមកវិញយកមកបាលីហេរីតោះយើងកុំស៊ីអ្នកទីតោះមកឃីងជីធ្វើវាដៃដៃទាំងពីរកាត់ក្រប់ពីមកហូមីបាក់ឡានទៅកម្មវិធីក្នុងបន្ទប់ក៏មាននារីកុំធ្វើដូចពួកអានីកុំធ្វើដូចពួកអាពីកុំធ្វើតែប្រេងតែប្រដាស់ដូចកណ្ដាស់អត់បានសំខាន់ខ្លួនឲ្យបន្ទូកណ្ដាស់វិញទូកនឹងខ្ទេចខ្ទីខ្លួនឯឡើងប្រភ្លក់វាចង់ទៅភ្លក់ជីឌូកទីអូវ៉ាវវ៉ាវវ៉ាវអាណាឆៅមកជួបពូកូនគេមានកណាត់ជីវិតគេឆោតដូចអន្តនុវ៉ាវវ៉ាវវ៉ាវអាណាឆៅមកជួបពូអត់រៀនឲ្យអវិជ្ជាបើគេបជាឲ្យកុំល្អូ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 អាថាអាម៉ាអាយសាអាយដឹងអាយយល់អាយហ៊ានជីវិតអញ្ចឹងអាថាអាម៉ាអាយសាអាយដឹងអាយយល់រេអាយហ៊ានរេអាយយល់រេអាយហ៊ានរេអាថាអាម៉ាអាយសាអាយដឹងអាយយល់អាយហ៊ានជីវិតអញ្ចឹងអាថាអាម៉ាអាយសាអាយដឹងអាយយល់រេអាយហ៊ានជីវិតអញ្ចឹងអាថាអាម៉ាអាយសាអាយដឹង